ចាជម្រាបសួរនាងខ្ញុំឈ្មោះលោកសរមជាគ្រូបង្រៀនថ្នាក់ទី4ចាសួស្តីកូនៗទាំងអស់គ្នាចាថ្ងៃនេះជួបជាមួយនៅក្នុងម្ដងទៀតហើយចាមិនប្លែកទេចាគឺនៅតែពាក្យមកដដែលចាអត់ប្លែកទេចាអញ្ចឹងសូមអធិស្ឋានណាកូនៗទាំងអស់គ្នាចា ຈັ່ງແນ່ນະຄູຈູບជាមួយນະຄູໃນក្នុងກໍາໄລກິດການພະຍາຈາຄະນະວິທຍາເມຣຽນທີ14ປີທີ10ຈໍານວນໂຕສະພິຈາຍັງຈໍານວນທີ1ກໍດອຈໍານວນໂຕສະພິພິດ10ໄດ້ໄດ້ຄຽນຄຽນໄຂຈານໃນក្នុងນີ້ຄືມີຈານລໍາຫັດໄດ້ຈາມີດອຕະ4ຈໍານວນອີ່ນໍກົນໆທັງອ້ອຄຽນປະໄຕມົນນຶງຈໍດາກາກາຍກິດການພະຍາຂອງນະຄູໃນເລືອກະດາຄຽນຈັ່ງນະຄູສົມໃຫ້ກົນໆທັງອ້ອຄຽນຈາຍົກກິດການພະຍາໄດ້ນະ សាលាបានឲ្យកូនទៅថ្ងៃមុនតាយកមកដាក់បាយខ្លួនកូនឲ្យហើយស្រេចចាហើយនឹងមានក៏ដូចជាខ្មៅដៃជួយលបបន្ទាត់ចាពេលដែលកូនធ្វើត្រូវឬក៏កូនធ្វើខុសជាងកូនកែភ្លាមៗជាមួយនឹងអ្នកគ្រូនៅលើក្តារក្តារខៀនចាជាងផ្ទៀងផ្ទាត់ចម្លើយដែលអ្នកគ្រូមានហើយកែជាមួយនឹងកូនកែនឹងកិច្ចការកូនឲ្យគេហាត់ឋានអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចាប្រយោគមានលំហាត់ច្រើនជាងមានបួនចំណុច ទី1នៃគ្រូលើកយកទី1តែម្ដងចោធ្វើមុខធាគណនាចាចាយើងមាន4លំហាត់ទី1គឺចោធ្វើមុខធាគណនាចោធ្វើមុខធាគណនាចានេះចំណុចទី1នៅក្នុងលំហាត់ទី1របស់យើងគឺមាន3ចំណុចតូចៗ មួយក៏ចាគឺយើងធ្វើតែម្ដង0.9ដក0.7អញ្ចឹងយើងដឹងតែស្មើប៉ុន្មានហើយនៅទាំងអស់គ្នា0.9ដក0.7គឺនៅសល់ប៉ុន្មានចាគឺយើងដឹងក្បួនដកហើយគឺដកទងទៅសភាភាក10មុនរហើយយើងដកនៅផ្នែកគាត់ខ្ទង់រាយចាអញ្ចឹង9ដក7នៅសល់2 ចាសូន0នៅសល់0ហើយយើងនៅបំពេញចំណុចចាកម្មធ្វើមុខធាគណនាគឺឲ្យកូនទាំងអស់គ្នាគិតដែលមកទៅទេហើយបំពេញតែម្ដងអញ្ចឹងអ្នកគ្រូបំពេញហើយចំណុចខនេះគ្រូចំណុចខនេះគ្រូបានបំពេញរួចហើយអញ្ចឹងយើងចូលដល់ចំណុចខចំណុចខគឺ5.5ដកជាមួយនឹង5.2ថាតើតម្លៃរបស់យើងស្មើនឹងប៉ុន្មានចានៅសល់ប៉ុន្មាន ຈັ່ງ5.5ດອກ5.2គឺກົດມັນດັງຫາຍຈ້າຄືយើងດອກນະທະສະພິພິດອບຄືນິຄູຈັ່ງຈໍາລາຍແຕ່ມະດອງຄືສອນຈຸດ3ຈ້າຈໍາລາຍຄໍຄືສອນຈຸດ3ຫາຍນັ້ນຈໍານວນທີ1ຄໍຄໍຖ້າຕາເລກປະມານດອກນັ້ນປະມານກໍ57.2ດອກ1 20.3 ថាតើផលរបស់យើងនៅសល់ប៉ុន្មានចាឥឡូវយើងចាប់ដើមថា57.7ដល់20.7គឺនៅសល់30.4ចាអញ្ចឹងទៀងទាត់ចម្លើយជាមួយអ្នកគ្រូកូនៗទាំងអស់គ្នាយកចម្លើយរបស់កូនមកទៀងទាត់ជាមួយចម្លើយរបស់អ្នកគ្រូត្រង់ចំណុចទី1ចាចំណុចទី1អ្នកគ្រូបានបំពេញរួចហើយគឺ0.2 ចាបើកូនឃើញ0.2គឺជាចម្លើយដែលត្រឹមត្រូវចាចំណុចខគឺអ្នកគ្រូបានបំពេញហើយដែរគឺ0.3ចាគឺ5.5ដល់5.2នៅសល់0.3ចំណុចគោ50.7ដល់20.3អ្នកគ្រូបានបំពេញគឺ30.4ចាអញ្ចឹងកូនៗបើឃើញចម្លើយខុសពីនេះសូមឲ្យកូនទាំងអស់គ្នាកែចាកែកែហើយណាកូនទាំងអស់គ្នា ចាអញ្ចឹងយើងចាប់ដើមកាយជាមួយនឹងអ្នកគ្រូបន្តទៅទៀតចាឥឡូវចំណុចទី1អ្នកគ្រូបានកាយរួចហើយចាយើងនៅមានចំណុចទី2ចំណុចទី2គឺថាមិនដែរគាត់ចាកំណាកិច្ចការទៀតទី2របស់យើងគឺចោគណនាផលដកចោគណនាផលដកចាគឺយើងមាន4ចំណុចតូចៗពីកដល់ ដល់ខូចាគណនាផលដកតើយើងចាប់ដើមគណនាជាមួយអ្នកគ្រូពីចំណុចកដល់ចំណុចខូក 50.8 ដល់នឹង
10.5 ចាឥឡូវយើងដកមកតើឃើញចម្លើយប៉ុន្មានសំណល់ប៉ុន្មានចាដូចយើងដឹងស្រាប់ហើយក៏មេរៀននេះគ្រូបានប្រាប់កូនឲ្យទម្រាបលេខឲ្យត្រូវតាមខ្ទង់ហើយដកនទសភភាគ10មុនអញ្ចឹងភាគ10របស់យើងមានលេខ8លេខ5 8.5 នៅសល់3ចាហើយយើងដកបន្ត0.0នៅសល់0 5.1នៅសល់4យើងដាក់ចុចចាចម្លើយទី1គឺ40.3បន្តមកចំណុចខ87.6 ដក1 15.3 ចាឥឡូវយើងដកទាំងអស់គ្នាចាតម្រៀបលេខត្រូវតាមខ្ទង់ហើយចាប់ដើមធ្វើប្រមាណវិធីដក2ទស្សនភាពភាគ10មុន6.3នៅសល់3ចា7.5នៅសល់2 8.1នៅសល់7អញ្ចឹងយើងចង្ក្រៃដាក់កន្លែងផលគឺដាក់ចុចឲ្យត្រូវតាមតួអង្គចាក់កូចាក់កូលេខប៉ុន្មានដែរចាគឺ 190.6 ដក 90.2 ចាឥឡូវយើងចាប់ដំដល់ទាំងអស់គ្នាជាមួយអ្នកគ្រូចាគឺយើងដកនៅទស្សនភាពភាគ10 6.2 នៅសល់4ចា0.0 9.9 សល់0 1គ្មានអ្វីដកយើងទុំលាក់ហើយយើងដាក់ចុចខចាខនៅក្នុងលំហាត់ទី2 908.4 ដក 105.3ចាយើងទៅរៀបលេខត្រូវតាមខ្ទង់រួចហើយគឺយើងចាប់ដើមធ្វើប្រមាណវិធីដក4.3នៅសល់1 8.5នៅសល់3 0.0នៅសល់0 9.1នៅសល់8ហើយនឹងយើងដាក់ផលដកគឺថែមចុចចាឥឡូវកូនកូនទាំងអស់គ្នាចំណុចទី2នេះគ្រូបានកែរួចហើយនៅលើក្តារខៀនអញ្ចឹងចូលគណនីផលដកកូនទៀងទាត់ចម្លើយជាមួយអ្នកគ្រូចំណុចកចាចំណុចកគឺអ្នកគ្រូដល់នៅសល់40.3ចានៅសល់40.3ចម្លើយខអ្នកគ្រូនៅសល់72.3ចម្លើយកអ្នកគ្រូនៅសល់100.4ចម្លើយខគឺអ្នកគ្រូនៅសល់803.1ចាអញ្ចឹងចំណុចទី2អ្នកគ្រូបានទៀងទាត់ជាមួយកូនរួចហើយអញ្ចឹងអ្នកគ្រូនឹងចូលដល់ចំណុចកចាចំណុចកយើងដល់ទាំងអស់គ្នាជាមួយអ្នកគ្រូដោយការបំពេញប្រអប់ចាទី3គឺបំពេញប្រអប់ចោបំពេញប្រអប់ចាថាតើប្រអប់ដែលយើងត្រូវបំពេញមានលេខណាខ្លះចាជាងនៅក្នុងការបំពេញប្រអប់យើងមាន4ចំណុចដែរកអ្នកគ្រូសរសេរ1បំពេញតម្ដង1.7.0.7ចានេះគ្រូនឹងសរសេរឲ្យហើយជាប្រអប់ប្រអប់11ចាសិនចឹងចេះកុំឲ្យយើងច្រឡំណាកូនខ 29.8.1.20.5 ចាចំណុចចម្លើយរបស់យើងចាំផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូនៅពេលបន្តិចទៀតក156.7 ដល់1អូសំតុំ1567.7ដល់1 567.7ចាជាមួយចម្លើយរបស់យើងហើយនឹងចំណុចខ597.8ដក 586.5 ចឹងថាតើលេខទាំង4នេះប្រອບទី1យើងត្រូវបំពេញលេខប៉ុន្មានប្រອບទី2ក៏យើងត្រូវបំពេញលេខប៉ុន្មានហើយ3 4ដូចគ្នាដែរចាអញ្ចឹងយើងចាប់ដើមចាធ្វើប្រមាណវិធីដកជាមួយអ្នកគ្រូហើយចាំផ្ទៀងផ្ទាត់ចម្លើយនៅពេលក្រោយនៅពេលក្រោយគូនទាំងអស់គ្នាតើឥឡូវយើងចាប់ដើមទៀងទាត់1.7.0.7ចា៎នៃគ្រូដាក់1.7សរសេរ0.7ចា៎យើងធ្វើយ៉ាងណាសំខាន់ទម្រាបលេខឲ្យត្រូវតាមតាមខ្ទង់ដែលយើងចង់បានអញ្ចឹងយើងដកធម្មតាឲ្យតែនៃគ្រូនិយាយដល់ដែរជាដដែលណាគាត់
ចាគឺដកដកតទស្សនៈភាគ17 នៅសល់0 1ដល់0នៅសល់1អញ្ចឹងស្មើនឹង 1.0 ឬក៏យើងអាចបំពេញលេខ1ចាកណាទស្សនៈភាគដែលមានតម្លៃហើយចុងក្រោយមាន.0គឺយើងអាចស្មើនឹង1អញ្ចឹងយើងដាក់ 1.0 ក៏បានតម្លៃ1ក៏បានដែរអញ្ចឹងនេះគ្រូដាក់កន្លែងនេះគឺ1ចាឥឡូវបន្តទៀតចំណុចខ 29.8 ដល់ 20.5 ចាអញ្ចឹងយើងធ្វើប្រមាណវិធីដកជាមួយអ្នកគ្រូទាំងអស់គ្នាចាគឺ8ដល់5នៅសល់3 9ដល់0នៅសល់9 2ដល់2នៅសល់0អញ្ចឹងយើងដាក់ចុចនៅចំឡើយ9.3ចាបន្តទៅទៀតយើងទៀងផ្ទាត់នៅចំណុចកធ្វើកែនៅចំណុចកហើយចាំទៀងផ្ទាត់ជាមួយអ្នកគ្រូ 1567.7 ដកនឹង 567.7 អញ្ចឹងយើងទម្រាបលេខឲ្យត្រូវតាមខ្ទង់ហើយចាប់ដើមធ្វើប្រមាណវិធីដក2ទស្សនៈភាគ10មុន7ដល់7នៅសល់0 7ដល់7នៅសល់0 6ដល់6នៅសល់0 5ដល់5នៅសល់0 1គ្មាន3ដកទំលាក់ហើយយើងថែមចុចនៅផុតកាលណា1000មានចុច0អញ្ចឹងគឺអ្នកគ្រូមិនដាក់ចុច0ទេអ្នកគ្រូដាក់តែតម្លៃ1000ចា៎ហើយនឹងអ្នកគ្រូធ្វើបន្តនៅចំណុចខចា597.8ដកនឹង586.5ចាទម្រាបលេខឲ្យត្រូវតាមខ្ទង់ជាគោលដៅទី1របស់យើងបន្តមកទៀតគឺយើងដកនៅទស្សនៈភាគ10មុន8ដល់5នៅសល់3 7ដល់6នៅសល់1 9ដល់8នៅសល់1 5ដល់5នៅសល់0ហើយយើងនឹងបំពេញទម្លាក់ចុចមកស្មើនឹង 11.3លំហាត់ទី3កូនកូនទាំងអស់គ្នាអ្នកគ្រូបានចាបំពេញរួចហើយចឹងទៀងទាត់ចម្លើយជាមួយអ្នកគ្រូទាំងអស់គ្នាចាចូលបំពេញប្រអប់ចម្លើយកគឺស្មើនឹង1ចាឬក៏ 1.0 ចម្លើយខគឺ 9.3 ចម្លើយកគឺ 1000.0 អ្នកគ្រូដាក់1000ចានឹងចម្លើយខគឺ 11.3 ចាអញ្ចឹងបើសិនជាកូនបានជាពុទ្ធសេ 1.0 ហើយក៏អ្នកគ្រូមិនឲ្យកូនខុសដែរណាចាហើយនឹង1000ក៏ដូចគ្នា 1000.0 ក៏អ្នកគ្រូបានខុសដែរតែចម្លើយមកអ្នកគ្រូដានកន្លែងគឺ1000ចាចិត្តចំណុចកចំណុចទី3ពីកដល់ខគឺអ្នកគ្រូបានបំទៀងតរិហើយជាមួយកូនអញ្ចឹងនៅមានចំណុចមួយទូចចាគឺចំណោតអញ្ចឹងអ្នកគ្រូសរសេរប្រធានចំណោតដើម្បីយើងនឹងដោះស្រាយជាមួយគ្នានៅពេលអ្នកគ្រូសរសេរចំណោតចប់ចាជានេះគ្រូសរសេរប្រធានហើយកូនកូនទាំងអស់គ្នាក៏ចាប់ផ្ដើមកែពី1ដល់3ឲ្យហើយតើចំណោត4ចំណោតចាថ្នាក់ទី4កថ្នាក់ទី4កថាតើទាំងពីរថ្នាក់ហ្នឹងពួកគាត់ធ្វើអ្វីចាដកស្បៃបានដកដកស្បៃបាន11គីឡូក្រាមនៅថ្នាក់ទី4ខចានេះគឺសេលហើយនេះនៅថ្នាក់ទី4ខដកត្រកួនបានដកត្រកួនបានប៉ុន្មានដែរកូន 12.2 គីឡូក្រាមតើទម្ងន់ត្រកួនច្រើនជាងស្បៃប៉ុន្មានតើសំណួរតើទម្ងន់ត្រកួនច្រើន
ជាងស្បៃប៉ុន្មានចាប៉ុន្មាននេះសំដៅទៅលើគីឡូដែលយើងធ្វើអញ្ចឹងកូនៗទាំងអស់គ្នាអានប្រធានចំណត់ជាមួយអ្នកគ្រូដើម្បីយើងថាតើចំណត់នេះដោះស្រាយយ៉ាងម៉េចហើយធ្វើលេខអីហើយរកប៉ុន្មានដងអញ្ចឹងអ្នកគ្រូអានប្រធានចំណត់ចំណត់ថ្នាក់ទី4កដកស្បៃបាន11គីឡូក្រាមនៅថ្នាក់ទី4ខដកត្រកួនបាន 12.2 គីឡូក្រាមសំណួរតើទម្ងន់ត្រកួនច្រើនជាងស្បៃប៉ុន្មានចឹងគេសួររកទម្ងន់ដែលត្រកួនច្រើនជាងស្បៃមិនបានយើងដឹងថាទម្ងន់ច្រើនជាងស្បៃដែលគេសួរដោយសារជាស្ដែងគឺស្បៃដកបានតែ11គីឡូហើយត្រកួន 12.2 គីឡូក្រាមចឹង 12.2 នោះតើវាច្រើនជាង11ប៉ុន្មានចឹងដើម្បីឲ្យដឹងថាច្រើនគឺយើងត្រូវធ្វើលេខអីកូនទាំងអស់គ្នាចាគឺធ្វើប្រមាណវិធីដកចាចំណត់របស់យើងរងតែមួយខ្ទង់ទេគឺធ្វើប្រមាណវិធីដកដោយយកត្រកួនដកជាមួយនឹងទម្ងន់ស្បៃទម្ងន់ត្រកួនដកជាមួយនឹងទម្ងន់ស្បៃចាំរបៀបឆ្លើយចំណត់របស់យើងគឺមានប្រមាណវិធីចាយើងមានដែរដដែលទេកូនប្រមាណវិធីបូកនឹងរបៀបហើយនឹងរបៀបឆ្លើយចារបៀបឆ្លើយចឹងចំណោទនេះយើងដឹងហើយថារកតែមួយដងទេគឺរកទម្ងន់ត្រកួនច្រើនជាងស្បៃចាតែយើងចាប់ដើមរកចារកទម្ងន់ត្រកួនច្រើនជាងស្បៃចាថាតើច្រើនប៉ុន្មានអញ្ចឹងយើងដឹងថាត្រកួនមាន 12.2 គីឡូក្រាមហើយស្បៃមានតែ11អញ្ចឹងយក 12.2 ដល់11គីឡូក្រាមចាអញ្ចឹងយើងដកទៅឃើញប៉ុន្មានចាដកជាមួយអ្នកគ្រូទាំងអស់គ្នា 12.2 ដល់នឹង11ចាអញ្ចឹងយើងធ្លាប់បានរៀនកាលពីវិធីបូករួចហើយកាលណាលេខដែលអត់មានលេខដែលអត់មានស្អីចឹងយើងពិបាកក្នុងការតម្រៀបលេខចឹងយើងត្រូវថែមចាចុច0ដើម្បីតម្លៃលេខរបស់យើងស្មើមានខ្ពស់ដូចគ្នាអញ្ចឹងយើងថែមដើម្បីបានខ្ពស់ចាយើងគឺយើងថែម0ចុចដើម្បីឲ្យយើងបានខ្ពស់ទស្សនវិជ្ជាអញ្ចឹងចាប់ដើមថែម0ចុចយើងធ្វើប្រមាណវិធីដកដូចអ្វីដែលអ្នកគ្រូបានបង្រៀនកូនកាលពីមេរៀនអញ្ចឹងយើងដកនៅខ្ពស់ទស្សនវិជ្ជា10មុនចា2ដល់0គឺនៅសល់2ដងដដែលទោះយើងថែម11ឲ្យទៅជាចំនួនទស្សនវិជ្ជាមែនប៉ុន្តែតម្លៃនៃផលដករបស់យើងគឺនៅតែដងដដែលបន្តមកគឺយើងយក2ដង11 2 11នៅសល់1 11នៅសល់0អញ្ចឹងយើងទម្លាក់ចាយើងចាប់ដើមទម្លាក់ចុចឲ្យស្មើនឹងចំណុចខាងលើអញ្ចឹងទៅត្រកួនច្រើនជាងស្បៃ 1.2 គីឡូក្រាមអញ្ចឹងយើងដាក់ចម្លើយមកដូចនេះទម្ងន់ត្រកួនច្រើនជាងស្បៃចាយើងដកឃើញមិញយើងយកមកដាក់ណាកូនទម្ងន់ត្រកួនច្រើនជាងស្បៃចាប៉ុន្មានគីឡូមិញយើងដកឃើញចាគឺ 1.2 គីឡូចាគីឡូក្រាមអញ្ចឹងអ្នកគ្រូគូហុំត្រង់ចាំឡើយចាចាំឡើយកូនត្រូវគូហុំណាកូនដើម្បីយើងងាយចាំណាំតែនេះគឺជាចាំឡើយអញ្ចឹងចំណត់របស់យើងរកតែមួយខ្ទង់ទេគឺផលរបស់យើងដែលទម្ងន់ត្រកួនច្រើនជាងស្បៃគឺ 1.2 គីឡូក្រាមចាអញ្ចឹងយើងបែរមកខាងនេះវិញចាកំណត់កិច្ចការទៀតនៅរៀនទី14វិធីដកចំនួនទស្សនវិជ្ជារបស់យើងត្រង់ចំណុចទី1ការដកចំនួនទស្សនវិជ្ជា10ដោយគ្មានខ្ចីរបស់អ្នកគ្រូដែលបានធ្វើតាំងពីចំណុចទី1ចំណុចទី2នឹងហូតដល់ចំណោតចាអ្នកគ្រូក៏បានកែហើយច
ចឹងនៅក៏បានទៀងទាត់ជាមួយកូនម្ដងមួយវគ្គម្ដងមួយវគ្គហើយដែរអញ្ចឹងសិស្សគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងធ្វើបានត្រឹមត្រូវដូចអ្វីដែលអ្នកគ្រូបានកែនៅលើក្តារខៀនប៉ុន្តែបើសិនជាកូនទាំងអស់គ្នាមានចំណុចខ្វះខាតត្រង់កន្លែងណាឬក៏មានកំហុសនៅត្រង់ខ្ទង់ណាមួយចំណុចណាមួយអញ្ចឹងកូនៗទាំងអស់គ្នាកែឲ្យហើយចា៎ហើយអ្វីដែលអ្នកគ្រូសូមផ្ដាំឲ្យកូនទាំងអស់គ្នាគឺផ្លិចថែរក្សាខ្លួនឲ្យកូនមានសុខភាពល្អចា៎ហើយកុំភ្លេចខិតខំរៀនផងយើងជិតប្រឡងឆាមាសទី2ហើយអញ្ចឹងអរគុណច្រើនចំពោះការតាមដានការបង្រៀនរបស់អ្នកគ្រូក្នុងកំណែកិច្ចការផ្ទះអញ្ចឹងអរគុណច្រើនជម្រាបលាជួបជាមួយអ្នកគ្រូនៅវីដេអូក្រោយទៀត